មកទៀតហើយបងប្អូនមកទៀតហើយថ្ងៃសម្រាប់ថ្ងៃអាទិត្យណាគ្មានទៅអីតែម្នាក់ម្នាក់ឥឡូវនេះរងបោយទីរៀបចំកម្មវិធីផឹកស៊ីទៀតហើយហ្នឹងហើយហើយអាមួយនេះបើប្រពន្ធប្រាចុះគ្មានធ្វើការងារស្អីទេតែបើរឹកផឹកឲ្យធ្វើអីក៏វាធ្វើដែរណាដើរប្រមូលអាចគោណាដើម្បីបង្កាត់ភ្លើងធ្វើជារំលើកភ្លើងអាំងទាតែម្ដងហ្នឹងហើយថ្ងៃនេះដឹងតែពេញលេងហើយ team យើងពេញលេងហើយហ្នឹងហើយដើរប្រមូលហើយអាចគូស្ងួតស្ងួនណាហើយហ្នឹងវាមានរងើកច្រើនហើយឥឡូវវាប្រមូលបានវាយកមកដែរនេះហ្នឹងហើយវាយកមកដែរដាក់ជាមួយនៅនឹងកន្លែងហ្នឹងមានអស់ស្រាប់ដែរបងប្អូនតែយើងត្រូវការអាចគោមកដើម្បីឲ្យមានរងើកបានយូរណាហើយចាក់ទាំងអស់តម្រង់ទៅនឹងនៅប្រមូលម្ដងបន្តិចម្ដងបន្តិចទេហើយនេះ team នេះ team ដឹកជញ្ជូនបាទជូននៅគ្រឿងស្រវឹងជូនស្រាបាទហើយទាតមកយកមកចាក់ចឹងមកណាយចុងភៅចំណានបាទចុងភៅនឹងតនេះតថ្ងៃអាទិត្យទេថ្ងៃផ្សេងផ្សេងមិនបាច់ទៅរកទេហ្នឹងហើយយើងដាក់អាំងវាចឹងទៅប្រហែលជាកន្លះម៉ោងហើយយើងបានហូបហើយហ្នឹងហើយបងប្អូនអត់មានវីដេអូហូបទេគឺយើងមានវីដេអូត្រឹមហ្នឹងតែម្ដងអរគុណសម្រាប់ការចំណាយពេលទស្សនាវីដេអូដ៏គ្មានតម្លៃនេះបាទអរគុណ។